បាទបងប្អូនបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងអឺចិត្តមកដល់ហើយបងប្អូនអញ្ចឹងបងប្អូនប្រហែលជាអ្នកនៅខេត្តឬក៏អ្នកនៅភ្នំពេញប្រហែលជាគាត់ទៅលេងផ្ទះឬក៏ទៅលេងស្រុករៀងរៀងខ្លួនច្រើនអញ្ចឹងណាអញ្ចឹងបងប្អូនបាទដែលជាអ្នកជិះឡានមិនថាតែជិះឡានព្រុសទេឬក៏ជិះឡានប្រភេទអីក៏ដោយបងប្អូនគួរតែចេះត្រួតពិនិត្យឡានបាទមុននឹងយើងធ្វើដំណើរទៅឆ្ងាយជិះវៀងជួបយៈអឺជួប ហេតុការណ៍បាទគ្រោះថ្នាក់ដោយប្រការណាមួយឬក៏ខូចឡានខូចអីតាមផ្លូវអញ្ចឹងទៅបងប្អូនត្រូវចេះត្រួតពិនិត្យមើលខ្លួនឯងអញ្ចឹងអឺទីមួយដែលបងប្អូនបាទអ្វីដែលបងប្អូនត្រូវមើលទីមួយគឺអឺសំខាន់បំផុតគឺភ្លើងបងប្អូនណាបាទចូលទៅក្នុងឡានបន្ទាប់មកយើងបើកភ្លើងមកបាទបើកភ្លើងទាំងអស់តើវាមានដាច់អំពូលណាមួយអត់ហើយមួយទៀតយើងអាចអឺចុចសញ្ញោបាទសញ្ញោឆ្វេងសញ្ញោស្ដាំ វានៅភ្លឺទាំងសងខាងអត់ហើយជន់ហ្វ្រាំងទៅភ្លើងខាងក្រោយវាមានដាច់អំពូលណាមួយឬក៏អាលងដួយអាលងអីអត់ភ្លឺអឺដោយប្រការណាមួយអត់បាទអាហ្នឹងអានតិចតិចហ្នឹងគឺបងប្អូនត្រូវមើលបាទហើយបើសិនជាឡានយើងដាច់ភ្លើងដាច់អំពូលណាមួយគឺយើងត្រូវបដូរទៅបងប្អូនបាទជៀសវាងជិះទៅខេត្តជិះទៅឆ្ងាយយប់ប្រលប់យើងទៅទីណាមួយទៅយើងមើលឃើញវាអាចមានគ្រោះថ្នាក់ដោយចៃដន្យអញ្ចឹងអាហ្នឹងអឺខាងក្រៅខាងក្រៅបាទហើយមួយទៀតគឺកង់បងប្អូនបាទយើងពិនិត្យមើលសបកកង់អញ្ចឹងទៅបាទតើវាកាឡាអីវានៅល្អឬក៏អត់ហើយវាមានធូរមានធ្លាយកន្លែងណាអត់កង់បងប្អូនត្រូវមើលពីខាងក្រោមអញ្ចឹងបាទត្រូវមើលអញ្ចឹងផងព្រោះពេលខ្លះវិសវាជាប់អឺវាជាប់នៅប្រឡោះកង់អញ្ចឹងវាចេញខ្យល់ដែរវាធ្លាយដែរវាធ្លាយទូចទេអញ្ចឹងយើងសឹងថាមិនដឹងកង់យើងធ្លាយទេអញ្ចឹងបងប្អូនត្រូវអាសាពិនិត្យមើលអាជុំវិញកង់ហ្នឹងផងគេលោមានមុតវិសបងប្អូននេះបាទអាកន្លោះប្រឡោះកង់ហ្នឹងណាបាទអញ្ចឹងយើងមើលកង់ទាំង4ទៅតើគុណភាពវានៅអឺល្អឬក៏អត់ឬក៏មានធ្លាយកន្លែងណាមួយឬក៏ដើងយើងដើរធាក់ធាក់កង់ណាចំណាំមើលបាទចាស់ចាស់ពីមុនគាត់ពិនិត្យឡានគាត់ធាក់ធាក់កង់បាទវាមានកើមានអាឡុងមានអីអត់ហើយយើងទាញដៃមើលរទីលបាទរទីលនៅខាងក្នុងយើងអឺកាច់ចកោតវាបន្តិចមកយើងអាចរត់មើលដឹងហើយបាទតើមានអាឡុងរទីលអាឡុងអីអត់រទីលកាលណាតែវាអាឡុងគឺយើងចុះក្លុកចុះអីគឺវាលឺក្លាក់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 វាលឺរំខានយើងណាបាទអញ្ចឹងបងប្អូនដូរទៅគឺអឺលេងអីហើយអញ្ចឹងចំណុចបន្ទាប់ទៀតដែលយើងត្រូវមើលគឺតកតងជាមួយនឹងប្រេងម៉ាស៊ីនបងប្អូននេះកន្លែងដកប្រេងម៉ាស៊ីននេះខ្ញុំបញ្ជាក់បាទមើលត្រួតពិនិត្យប្រេងម៉ាស៊ីនគឺយើងត្រូវកន្លែងដីដែលស្មើណាហ្នឹងហើយរកកន្លែងដីដែលស្មើចតឡានដែលស្មើហើយបន្ទាប់មកឡានយើងត្រូវតែត្រជាក់បាទបើសិនជាឡានយើងទៅតែជិះយើងគួរតែទុកឲ្យវាសម្រាប់បានប្រហែលជា1ម៉ោងទៅ2ម៉ោងបាទឲ្យម៉ាស៊ីនយើងត្រជាក់ទៅដើម្បីប្រេងយើងធ្លាក់ទៅក្រោមអស់ហើយបើសិនជាម៉ាស៊ីនយើងនៅក្តៅឬក៏ថ្មីថ្មីទេអឺទឹមឆេះទឹមអីហើយយើងមកដកមើលម៉ាក់គេប្រេងអាហ្នឹងគឺអត់ច្បាស់ទេបាទដូចឡានខ្ញុំខ្ញុំទឹមប្រលុតមិញទេអញ្ចឹងទោះយើងដកមើលក៏វាអត់ច្បាស់ដែរដោយសារប្រេងវាអឺវាទឹមសាចអញ្ចឹងណាបាទវាសាចទៅនេះទៅនោះអញ្ចឹងទៅយើងដកមើលទៅវាមិនច្បាស់ថាវាបាត់ឬក៏អត់ទេអញ្ចឹងបងប្អូនត្រូវចេះដកមើលម៉ាក់គេប្រេងនេះបាទខ្ញុំបញ្ជាក់បាទបើនៅចំណុចទី2ហ្នឹងគឺបាទនៅចំណុចទី2ហ្នឹងគឺល្អហើយបាទនេះនេះចំណុចទី2ហ្នឹងបាទកន្លែងហ្នឹងគឺប្រេងយើងល្អហើយប៉ុន្តែបើនៅក្រោមហ្នឹងគឺយើងថែមមិនឲ្យស្មើជាមួយនឹងចំណុចនេះមកហើយបើសិនជាដកមកអត់ឃើញប្រេងសោះតែម្ដងបងប្អូនត្រូវតែប្រញាប់បាទប្រញាប់ទិញប្រេងដាក់ឬក៏ត្រូវត្រូវតែឲ្យជាងបដូរបើសិនជាដកមកឃើញប្រេងសោះបាទត្រូវតែឲ្យជាងគេបដូរព្រោះថាហ្នឹងគឺឡានយើងបាទជីជីអាចកូពេបាទកូពេម៉ាស៊ីនឬក៏ផ្ទុះម៉ាស៊ីនបាទដោយសារឡានយើងអត់មានប្រេងវាក្តៅខ្លាំងគ្រឿងមកគុំយើងដឹងតែខ្ទេចហើយបងប្អូនជិះឡានអញ្ចឹងណាដោយសារខ្ញុំធ្លាប់ឃើញឡានអឺអ្នកដែលខ្ញុំស្គាល់អ្នកខ្លះគាត់ដកមកអត់មានប្រេងសោះតែម្ដងបាទជិះអញ្ចឹងហានិភ័យបងប្អូនបាទជិះអញ្ចឹងហានិភ័យណាស់បងប្អូនកុំអញ្ចឹងដាច់ខាតអញ្ចឹងអ្វីដែលបងប្អូនបងប្អូនត្រូវមើលមួយទៀតហ្នឹងគឺកន្លែងម៉ាក់គេហ្នឹងបាទហើយអឺមួយទៀតគឺកន្លែងនេះបាទកន្លែងនេះកន្លែងទឹក coolant បាទទឹក coolant ហ្នឹងគឺទឹកស្អំបាទស្អំ hybrid អ្នកសួរច្រើនមែនតើបាទខ្ញុំឆ្លើយក៏ច្រើនដងដែរទឹកស្អំ hybrid ហើយនិងទឹកស្អំម៉ាស៊ីនហ្នឹងដូចគ្នាឬក៏អត់បាទគឺតែមួយទេបងប្អូនបាទទឹក coolant ដូចគ្នាបាទទឹក coolant ដូចគ្នាបងប្អូនអាចប្រើបាទ Toyota Super Long Life Coolant ក៏បានបាទបងប្អូនអាចប្រើ brand អីក៏បានដែរឲ្យតែជា brand សុទ្ធបាទរបស់ក្រុមហ៊ុនបាទខ្ញុំមិន recommend តែ brand នេះ brand នោះទេបាទខ្ញុំគ្រាន់តែ recommend ថាអឺផលិតផលអីក៏ដោយឲ្យតែផលិតផលសុទ្ធរបស់ក្រុមហ៊ុនបាទប្រេងអឺទឹក coolant របស់ Toyota ក៏បានទឹក coolant របស់ Word របស់ Venol របស់អីក៏បានដែរបងប្អូនបាទឲ្យជាផលិតផលសុទ្ធបងប្អូនទិញចាក់ទៅណាបាទទិញចាក់ទៅអញ្ចឹងយើងមើលទៅបាទវាមើលបើសិនជានៅស្មើនឹងបាទស្មើចំណុចនេះអាហ្នឹងគឺវាទឹកហ្នឹងគឺនៅស្មើល្អហើយប៉ុន្តែបើនៅក្រោមមួយចំណុច នេះពាក្យថា low ហ្នឹងអាហ្នឹងគឺទឹកយើងស្ទើបងប្អូនបាទទឹកយើងស្ទើហើយកន្លែងហ្នឹងណាបាទអញ្ចឹងបងប្អូនចាក់វាឲ្យពេញពេញទៅអត់អីទេចាក់ហៀចាក់លើសវាហៀចេញតែអាហ្នឹងអត់អីទេអត់ចេះលើសទេបងប្អូនបាទមើលពិនិត្យមើលកន្លែងហ្នឹងមួយពិនិត្យមើលកន្លែងនេះមួយទៀតបងប្អូនបាទមានស្ទើអត់យើងបើកមើលបាទហើយនឹងកន្លែងនេះមួយទៀតបាទបើកមើលទាំងអស់បើសិនជាឃើញស្ទើយើងត្រូវចាក់បំពេញបន្ថែមបងប្អូនហើយទឹកហ្នឹងបើសិនជាមានពេលវេលាបងប្អូនគួរតែអឺយកឲ្យជាងគេត្រួតពិនិត្យបើសិនជាឡានយើងអាសាបាត់ទឹកណាបាទវាមានមូលហេតុវាមិនបាត់ទឹកអឺវាអាចតាក់ទងជាមួយនឹងអឺកត្តាច្រើនខ្ញុំធ្លាប់និយាយក្នុងវីដេអូផ្សេងហើយព្រោះថាទឹកហ្នឹងវាអត់ចេះអស់ទេធម្មតាបាទបើសិនជាឡានយើងអត់មានកើតអីគឺបងប្អូនជិះ4 5ឆ្នាំក៏វាមិនចេះបាត់ទឹកមិនចេះស្ទើទឹកហ្នឹងដែរបាទជាក់ស្ដែងឡានខ្ញុំខ្ញុំមិនដែលថែមទឹកទេបងប្អូនបាទយ៉ាងច្រើនវាអាចបាត់តិចតួចដោយសារពេលដែលយើងឡើងទួលបាទឡើងភ្នំបាទឡើងភ្នំទៅនេះវាក៏ពុបណាំនេះបាទតាមអតយោតយោសគួរវាហ្នឹងហើយអឺអញ្ចឹងអ្វីដែលបងប្អូនត្រូវមើលមួយទៀតហ្នឹងគឺទឹកបាទបាទបន្ទាប់ពីប្រេងម៉ាក់គេប្រេងមកគឺទឹកស្អំបាទសំខាន់មែនតើហើយមួយទៀតបងប្អូនបាទអឺប្រេងប្រាំងក៏ដូចគ្នាដែរបងប្អូនប្រេងប្រាំងបាទប្រេងប្រាំងយើងមើលឲ្យស្មើបាទស្មើម៉ាក់គេអញ្ចឹងណាបាទស្មើអានេះវាមេឃល្ងិតហើយបើម៉ោង7ហើយអញ្ចឹងវារៀងល្ងិតបងប្អូនប្រហែលជាមើលអត់សូវឃើញទេខ្ញុំក៏មើលចង់ឃើញដែរនេះបាទ មេឃអឺមើលគ្នាលែងចង់ស្គាល់ហើយអញ្ចឹងជាស្រ័យបងប្អូនផងបាទពាក្យ make បាទឲ្យនៅស្មើត្រង់ចំណុចហ្នឹងបងប្អូនបាទនៅស្មើត្រង់ចំណុចហ្នឹងអញ្ចឹងមកឲ្យបើសិនជាឃើញស្ទើបងប្អូនទី1អាចឲ្យជាងគេមើលបាទឲ្យជាងគេមើលទី2បងប្អូនអាចចាក់បន្ថែមវាប្រោះអាសន្នសិនមកប៉ុន្តែបើមានពេលយកឲ្យជាងគេមើលព្រោះប្រេងប្រាំងហ្នឹងអត់ចេះអស់ទេបងប្អូនបាទចេះអស់ទេបាទអត់ចេះអត់ចេះបាត់ដូចប្រេងម៉ាស៊ីនទេណាបើម៉ាស៊ីនជាវាបាត់គឺវាមានបញ្ហាហើយបាទលិចជ្រាបកន្លែងណាមួយហើយអញ្ចឹងអ្វីដែលបងប្អូនត្រូវមើលបន្ទាប់ហ្នឹងគឺកន្លែងហ្នឹងបាទប្រេងប្រាំងអានេះគេហៅប្រេងប្រាំងបងប្អូនណាបាទហើយមួយទៀតគឺអឺអានេះទឹកជូតកញ្ចក់បាទទឹកជូតកញ្ចក់វាមានទឹកបងប្អូនចាក់ទឹកសសុទ្ធក៏បានចាក់ទឹកខៀវអញ្ចឹងក៏បានបាទចាក់ទឹកអឺអាខៀវហ្នឹងដោយសារគេដាក់ទឹកថ្នាំបងប្អូនខ្លះគាត់ឆ្ងល់មិនក៏ទឹកគេខៀវទឹកគាត់សអញ្ចឹងទៅបាទទឹកខៀវហ្នឹងគេដាក់ទឹកថ្នាំដើម្បីឲ្យវាលំអិលកញ្ចក់យើងល្អអញ្ចឹងបងប្អូនត្រូវចាក់ឲ្យពេញពេញមកបាទចាក់ឲ្យពេញពេញមកពេលដែលមុនទៅផ្ទះឆ្ងាយអាហ្នឹងវាមិនងាយអស់ទេអាទឹកជូតកញ្ចក់ហ្នឹងបាទអាហ្នឹងក៏ជាចំណុចមួយដែរហើយចំណុចមួយទៀតបាទដែលធ្វើឲ្យម៉ាស៊ីនយើងងាងខ្លាំងណាបាទពេលដែលវាខូចគឺកង្ហាបាទកង្ហានេះកង្ហាធុងទឹកក្តៅនេះបងប្អូនដាក់ដៃអញ្ចឹងមកបាទហើយត្រូវបើកម៉ាស៊ីនត្រជាក់ផងណាបាទយើងដាក់ដៃមកប្រឆេះម៉ាស៊ីនបាទវាលហើយចេញមកអត់បាទស្ទឹងសងខាងមានពីរកង្ហាហ្នឹងបើសិនកង្ហាណាមួយខូចអាហ្នឹងគឺវាងាងម៉ាស៊ីនយើងខ្លាំងហើយបាទកង្ហាយើងខូចវាងាងម៉ាស៊ីនខ្លាំងហើយហើយវាអាចនឹងអត់លហើយបាទអត់លហើយចេញមកទេបើសិនជាកង្ហាខូចប៉ុន្តែបើកង្ហាមិនខូចទេគឺអត់អីទេដាក់លឹងលូកដៃចឹងមកវាលហើយចេញមកធម្មតាហើយគ្រាន់តែលូកល្មមចេះវាអត់អីទេបងប្អូនបាទបែកខ្លាចកង្ហាចំដៃចំអីដាច់ទៀតអីទេយើងដាក់អញ្ចឹងមកយើងដឹងថាវាលហើយមិនលហើយបាទហើយកន្លែងនេះមួយទៀតអញ្ចឹងអឺខាងក្រៅត្រូវមើលប៉ុណ្ណឹងបងប្អូនហើយមួយទៀតក៏យើងត្រូវមើលម៉ាស៊ីនយើងដែរបាទយើងអានេះមេឃវារៀងល្ងិតទេបងប្អូនមើលអត់ច្បាស់ទេប៉ុន្តែបងប្អូនមើលម៉ាស៊ីនយើងមានលិចជ្រាបប្រេងលិចអីលិចទឹកស្អំលិចអីកន្លែងណាអត់បើសិនជាយើងមើលទៅឃើញវាមិនប្រក្រតីឆាប់យកទៅធ្វើមុនពេលដែលទៅឆ្ងាយបងប្អូនណាបាទជារឿងដែលយើងទៅឆ្ងាយហើយយើងជួបជុំបងប្អូនយើងត្រូវដើរលេងតាណាហើយវាឡានយើងមានបញ្ហាអញ្ចឹងវាធ្វើឲ្យយើងអឺសាំចិត្តណាបាទសាំចិត្តហើយក៏ឈឺក្បាលជាមួយនឹងឡានរបស់យើងដែរអញ្ចឹងអ្វីដែលស្ទើបងប្អូនត្រូវធ្វើឲ្យហើយបាទត្រូវធ្វើឲ្យហើយអឺចំណុចមួយទៀតបងប្អូនបងប្អូនត្រូវមើលសញ្ញានៅលើតាប់ឡូយើងទាំងអស់បាទមានចេញសញ្ញាណាមួយដែលបែបប៉ះពាល់ដល់ឡានយើងអត់បាទចេញសញ្ញាត្រីកោណសញ្ញាអឺអឺ check ឬក៏សញ្ញាប្រព័ន្ធអីមួយតាក់ទងជាមួយនឹងបាក់តេរីតាក់ទងមួយអាគុយអីយើងហ្នឹងបងប្អូនត្រូវត្រួតពិនិត្យមើលវាទាំងអស់តើមានបញ្ហាអីអត់បើសិនជាអឺมันមានបញ្ហាអីទេ OK ប៉ុន្តែបើសិនជាមានបញ្ហាចំណុចណាមួយដែលមិនប្រក្រតីអាគុយក៏ដោយបាទចេញបាត់ចេញបាត់ហ្នឹងអឺយើងយកឲ្យជាងមើលទៅបាទតើវាមូលហេតុអីហើយមួយទៀតបងប្អូនទៅមើលក្បាលអាគុយក្រោយយើងផងណាបាទក្បាលអាគុយក្រោយហ្នឹងដោយសារឡានខ្លះគាត់អាសាដោះក្បាលអាគុយអញ្ចឹងទៅអឺក្បាលអាគុយគាត់ហ្នឹងអាឡុងអាឡុងហើយបាទពេលខ្លះបើសិនជាវាអាឡុងអីក៏បងប្អូនឲ្យជាងមើលឲ្យឲ្យល្អិតល្អន់ទៅបាទតើវាឲ្យគេរត់ឲ្យល្អណាបាទជិះវាងដែលយើងទៅឆ្ងាយទៅវាជិះជិះវាអាលុតឡានអាលុតអីតាមផ្លូវបាទហើយវានិយាយទៅសញ្ញានៅលើតាប់ឡូយើងបើសិនជាឃើញសញ្ញាណាមួយដែលមិនប្រក្រតីបងប្អូនត្រូវតែឲ្យជាងគេធ្វើឲ្យស្អាតហើយកុំលុបបាទកុំគ្រាន់តែ clear បងប្អូនឲ្យគេធ្វើបាទឲ្យគេធ្វើ